ម្ពុជាមានការពុំមិញបាទកម្មពុទ្ធជាមួយនឹងកលាករវិទ្យាយុទ្ធមិញគឺមានការសុខបញ្ញាតែប្រសាទគេមានពីពុជាងនិយាយដល់ទៅគឺយើងពិបាកនឹងពុជាមួយមានទៅហ្នឹងចំនួនពិបាកតែមិនដែរគឺខ្លាំងអីយើងនិយាយចំគឺម្ដងពេលនឹងដល់ហ្នឹងគឺយើងពេលខ្លាំងលើជាងមិនទេពុប៉ុន្តែតែខ្លះគឺមហាតែចឹងការពុទ្ធមិញហ្នឹងយើងបរាជ័យដោយ3-2អញ្ចឹងមានន័យថាយើងទីមទុំនេះអញ្ចឹងបើសិនជាមានឱកាសក្រោយគេចាប់ពីប៉ះទៀតតើយើងពេញចិត្តនឹងការពុទ្ធសងសឹកទេបាទពេញចិត្តបើសិនជាមានក្នុងកម្មវិធីណាស្ថានីយ៍ទូរទស្សន៍ណាដែលបានផ្ដល់ឱកាសបានប៉ះគ្នានោះទៀតគឺសប្បាយចិត្តនឹងគេមកហើយនឹងខំប្រឹងរកតែខ្លាំងទៅណាបាទអញ្ចឹងកពួរគេពួរជាអញ្ចឹងបើសិនជាប៉ះគ្នាលើក្រោយតើយើងត្រូវត្រៀមខ្លួនយ៉ាងម៉េចដើម្បីគឺតែខ្លួនដូចរដោយតែបងយើងដែលធ្លាប់បាក់ខ្ញុំអត់ខ្ញុំមានតែបាច់គេបាច់ខ្លាំងដូចតែរាប់អស់គេគឺអត់ទៅរយដែរតែខ្ញុំថាគេបានតែចាប់ចូលចាប់អញ្ចឹងយើងធ្វើការវាគឺចាំវិជ្ជាជីវៈមិញគេខ្លាំងអីដែរគឺគាត់ល្អស្ទាត់ប៉ុន្តែបងគាត់គាត់សុខជើងតែគាត់ទាល់តែអញ្ចឹងគាត់មានវិធីសាស្ត្រដើរចូលចាប់បោកក្នុងអញ្ចឹងបើសិនជាបាក់នេះលើក្រោយយើងការពារចាប់ហ្នឹងតើយើងត្រៀមមិនដែរគឺការពារចាប់ដែលគេថាមិនមែនជាការពារយោចន៍កលាករដែលគេពុះជិះឬគេមានពេលចាប់ច្រើនយើងបងអញ្ចឹងទៅការពុះមិញនឹងវិញនៅក្នុងទឹក2ទឹក3យើងវាយគេចូលសិចសិចពេញគេរឿងសើដែរទាំងពេលហ្នឹងគឺយើងចង់ដាច់ហ្មងទៅមិនដែរគឺចង់ដាច់ពីមើលចង់ធ្វើឲ្យគេរត់ដើម្បីយើងមានភាពឈ្នះទៅគេណាគាត់ប៉ុន្តែវាអត់បានសុំសុំពីមកណាពុកបាក់ពុកបាក់ហើយយ៉ាងណាក៏នៅលទ្ធផលចុងក្រោយជាផ្លូវការពីលោកយេម៉ៅបាទមិនហេតុទៅទូលីសិនតើមានដូចគ្នាដែរបាយគួរឲ្យបាទបាទទៅគេជួយទីក្រុមនឹងទីមត្រីបាយកភិបដែលឡើងទៅកាន់វគ្គជាបន្តទៀតនៅក្នុងរដូវកាលទី3នេះកាត់ក្រោមទៅ5ដុំមកតាមបទជនចាញ់ដោយមិនអាចឆាន3ដុំ2ដល់